ថ្ងៃនេះថ្ងៃជាវេលាល្អកូនខ្ញុំអូច្រឡំប្រូលមិញច្រឡំប្រូលស្ដាប់តែប្រូលមិញមកលើចង់និយាយច្រឡំទៅនេះថ្ងៃនេះមកមើលមីមីខឿបឡានម្ដងនេះគេហៅថាខាត់ខឿបស៊ីមិនមែនខាត់ស៊ីទេណាបងប្អូនពេលបងប្អូនសួរច្រើនថាខាត់ខឿបស៊ីនេះតម្លៃប្រហែលអុយប្រហែលថ្ងៃនេះខ្ញុំនឹងប្រាប់តម្លៃទាំងអស់ខាត់ខឿបស៊ីនេះគឺ600បាតគិតជាលុយដុល្លារវា150ដុល្លារត្រូវហើយខ្ញុំគិតលេខត្រូវហើយឬមួយក៏ខ្ញុំវិញចូលលេងគិតលេខតែកុំអុយទេបានវិញចូលកុំតាមវិញចេញហើយមានបងប្អូនខ្លះក៏សួរខ្ញុំតែកលែងនោះណាអុយណៃវីដេអូខ្ញុំធ្វើរាយរាប់អស់ហើយកលែងតែខ្ញុំនោះសូមបងប្អូនចូលទៅទស្សនាវីដេអូខ្ញុំធ្វើចោះឆែកមើលទៅមកប្រាវមកប្រាវឡាវីដេអូខ្ញុំផលរាប់រយវីដេអូដែរឆែកមើលបងប្អូនអើយបានអធិប្បាយកលែងនោះឯទីទេបងប្អូនខ្លះក៏ចង់យកឡានពីខ្មែរយកមកខឿបឲ្យថៃណាខ្ញុំថាបានទៅឲ្យតែបងម៉ូដាក់ឲ្យមួយសែតមួយសែតទេមួយស្អាតច្រឡំសណ្ដីទៀតខ្ញុំបានចូលទៅអាន comment មួយមួយគឺខ្ញុំអរគុណបងប្អូនច្រើនមែនទែនដែលបានសូនចៃជាមួយនឹងស្នាដៃខ្ញុំ comment ខ្លះក៏ល្អ comment ខ្លះក៏អាក្រក់វាមានលាយឡំគ្នាតែមនុស្សយើងយីមានទាំងអស់គ្រប់សោះហើយ comment ជាច្រើនដែលខ្ញុំបានចូលទៅតបព្រោះខ្ញុំវាអត់សូវមានពេលឡើយបងប្អូនអើយកញ្ញាណានេះក៏សូមខន្តីអភ័យទោសផងចាំតែកណាខ្ញុំធានាចាំខ្ញុំចូលទៅតបទាំងអស់នោះបងប្អូនហើយខឿបស៊ីនេះគឺខ្ញុំបញ្ជាក់ម្យ៉ាងទៀតស្នាមគេហៅថាមៀចដែលជិបខាងមុខទូចទូចនេះយកចេញបានប៉ុន្តែបើថាស្នាមដិតកស៊ូគិនគិនក៏អត់យកចេញបានទេនោះតែយើងចំណាយលុយថែមទៀតបាទខ្ញុំយកចេញអស់នោះថៃនេះសម្បូរដិតកស៊ូមែនទេនេះគឺម៉ែតខ្មៅខ្មៅនេះឃើញទេបងប្អូននេះពេញឡានទៅពេលកង់យើងចិនមកយើងបើកទៅវាលលឿធ្វើឲ្យដិតពឿឡានគិនគិនហើយខ្ញុំក៏បានអធិប្បាយប្រាប់ភ្ញៀវរួចដល់ហើយភ្ញៀវក៏ឆ្លើយថាOK បាទមួយគ្រឿងនេះបានជាលាងគ្រឿងផងលាងក្រមផងនិងអបអូសូនផងដើម្បីបំបត្តិក្លិនក្នុងឡានដើម្បីអបអូសូនបំបត្តិក្លិននេះយើងត្រូវតែបច្ចេកឡានបើកម៉ាស៊ីនត្រជាក់វាហើយយើងអបជាមួយនឹងម៉ាស៊ីនដែលថាមានក្លិនគេថាក្លិនទឹកតលីយើងណាវាក៏អូបអូបខ្លាំងមែនទែនណាថាចូលចិត្តជក់បរិយក្នុងឡានមានក្លិនបរិយណាអាចយកមកអបអូសូនបានធានាតែអបរួចគឺក្លិនត្រឡប់មកក៏អូបដូចដើមវិញហើយព្រោះបរិយរបស់យើងគឺវាក្លិនស្អុយខ្លាំងមែនទែនខ្លាំងយកតែមែនទែន។